បាទសួស្តីសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាបាទទាំងនៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជាបណ្ដាញសង្គម Facebook បាទបាទថ្ងៃនេះបាទបង្ហាញពីនុបឫស្សីបាទនេះហៅថានុបឫស្សីរលេះបាទបាទនុបឫស្សីរលេះបាទនេះខ្លះបងប្អូនគាត់ឃើញអញ្ចឹងគាត់អត់យកមកទេបាទតែនេះបាទបាទបាទនេះក៏នុបដែរបាទបាទនេះសររូបបងប្អូនយើងដែលខ្ញុំយកបាទចាំសៀវយកមកដើម្បីបង្ហាញបាទឲ្យពេលខ្លះគាត់ជួបហើយគាត់បែរជាមើលរំលងបាទបាទនេះបាទនុបនេះនុបក៏ស្អាតដែរបាទគ្រាន់តែថានេះបាទនេះនេះបាទនេះរៀងជានុបបាទគាត់ច្នៃគាត់យកមកហាត់យកមកអីឲ្យស្អាតបាទបាទនេះសតេរបស់យើងអាចយកមកគ្រប់បុជាបានសម្រាប់អ្នកដែលបងប្អូនដែលមានជំនឿបាទបាទនេះគាត់បានយកមកច្នៃហើយបាទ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 សូមអរគុណបាទសូមជួយចុច Subscribe ដល់ Channel ខ្ញុំបាទបងប្អូនបាទនឹងបាទវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីកណ្ដាញឫស្សីបាទកណ្ដាញឫស្សីហើយនឹងការដើរទៅព្រៃរបស់ខ្ញុំទៅយកនុបឫស្សីនិងឫស្សីជុំក្រឡងបាទនឹងបាទសូមបងប្អូនជួយតាមដានទស្សនានៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា